ធ្វើជាម្ចាស់ផ្ទះនៅក្នុងការរៀបចំព្រឹត្តិការណ៍សន្និសីទថ្នាក់តំបន់ស្ដីពីការប្រឆាំងការសម្អាតប្រាក់ពាក់ព័ន្ធទៅនឹងបទល្មើសជួញដូរវត្ថុបុរាណនិងសម្បត្តិបេតិកភណ្ឌនិងក៏ជាការចែករំលែកចំណេះដឹងនៅក្នុងការតាមដាននិងស៊ើបអង្កេតសកម្មភាពជួញដូរខុសច្បាប់ដើម្បីការពារសម្បត្តិវប្បធម៌ប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះថ្នាក់តំបន់ស្ដីពីការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប្បទានប្រចាំភារវកម្មពាក់ព័ន្ធទៅនឹងបទល្មើសជួញដូរវត្ថុបុរាណនិងសម្បត្តិបេតិកភណ្ឌដែលរៀបចំឡើងដោយ EU Global Facility នៅខេត្តសៀមរាបនៅថ្ងៃទី27វិច្ឆិកាដែលសន្និសីទនេះគឺជាព្រឹត្តិការណ៍សកលលើកទី3ក្រោមកិច្ចសហការជាមួយនឹងក្រុមប្រទេសអាស៊ីប៉ាស៊ីហ្វិកស្ដីពីការសម្អាតប្រាក់និងអង្គភាពស៊ើបការហិរញ្ញវត្ថុកម្ពុជាគណៈដែលលើកទី1បានរៀបចំនៅប្រទេសអេស៊ីបនិងលើកទី2នៅប្រទេសមេសិកសន្និសីទនេះមានគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការអន្តរស្ថាប័ននិងចែករំលែកចំណេះដឹងនៅក្នុងការតាមដាននិងស៊ើបអង្កេតសកម្មភាពជួញដូរខុសច្បាប់ដើម្បីការពារសម្បត្តិវប្បធម៌ជំនាញព្រឹត្តិការណ៍នេះលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានថ្លែងលើកឡើងអំពីសារៈសំខាន់នៃសន្និសីទនេះនិងថ្លែងអំណរគុណដល់ EU Global Facility និងក្រុមប្រទេស Asia Pacific ស្ដីពីការសម្អាតប្រាក់ដែលបានផ្ដល់ទំនុកចិត្តដល់ប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍នេះព្រមទាំងបានសម្ដែងនៃការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះសេខាកម្មទាំងអស់មកកាន់ Siem Reap លោកជំទាវមានប្រសាសន៍ថាសន្និសីទថ្នាក់តំបន់នេះគឺជាវេទិកាដ៏មានសារៈសំខាន់សម្រាប់អ្នកចូលរួមផ្លាស់ប្ដូរព័ត៌មាននិងចែករំលែកឧត្តមានុវត្តនៅក្នុងការប្រឆាំងសកម្មភាពខុសច្បាប់នៅក្នុងទីផ្សារជួញដូរវត្ថុបុរាណនិងសម្បត្តិបេតិកភណ្ឌព្រមទាំងពង្រឹងកិច្ចសហប្រតិបត្តិការរវាងស្ថាប័នដែលពាក់ព័ន្ធ។